បន្តិចបានឯងស្រាប់បានឯងខ្ញុំស្រាប់បានណាឡូឡូឡូមកចឹងខ្ញុំមីក្រូបើសិនជាអាចបែរមុខចេញមកខ្ញុំបែរមុខចេញណាស្ដាប់បានទេញោមណាប៉ណ្ណឹងទៅស្ដាប់បានណាព្រះថ្លាអនុមោទនីអូការស័កសិរីសក្យមនីសព្វញុពុទ្ធស័កពលៈវបច្ចោស័កស័កនយេកោសេនារាយាយមកាសលានមន្តរេមមហេសັບសង្ឃវជ្រេកមហឧត្តមហេវិសាខមាសេសុកបហេបណ្ណអរសិយាតិភិយំភូមិវិរេអនុរិយធនខតតិវសេបរិណិពៀនังអហោសេអនុបាតិសេសនពៀនធិតោយាចាប់ដើមគោរពរំលឹកនិតដល់ថ្ងៃដែលព្រះសារៈសរិសក្យមនីសាភ័យញុពុទ្ធជាអង្គម្ចាស់ព្រះអង្គបានបួសបញ្ចខន្ធចូលកាន់ព្រះបរមនពៀននីសលវណ្ណអោជាចិត្តក្រុងកុសេនារាក្នុងចន្លោះដើមរាំងទាំងគួរនៅក្នុងថ្ងៃអង្គារតិថីពេញបរមីខែវិសាឆ្នាំមសាញ់បញ្ញសាឯណហងអតិកន្តាព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បានកន្លងរំលងទៅឆ្នាំបាន2438ឆ្នាំខ
ខែកន្លងទៅហើយបានចំនួន8ខែនិងថ្ងៃកន្លងទៅហើយបានចំនួន20ថ្ងៃអតីតកាលេនិងអនាគតកាលេកាលដែលអាយុកាលរបស់ព្រះពុទ្ធសាសនាកាលមិនទាន់មានមកដល់ឆ្នាំនៅសល់2438ឆ្នាំខែនៅសល់3ខែនិងថ្ងៃនៅសល់4ថ្ងៃបច្ចុប្បន្នកាលេរីអាយុកាលនៅក្នុងថ្ងៃជាបច្ចុប្បន្ននេះគឺស្ថិតនៅក្នុងថ្ងៃអតីត12កើតខែផល្គុនឆ្នាំចសរតិស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី17ខែមិនិលគឺសករាជ2019បូកសរុបថ្ងៃនិងខែនិងឆ្នាំទាំង3ប្រការគឺអតីតអនាគតនៃអាយុកាលរបស់ព្រះពុទ្ធសាសនាកាលរូប5000ព្រះវស្សាដោយបរិបូរណ៍អ្នកមូលតសភិកវៈតោអរហតោសម្មាសម្ពុទ្ធស័កអ្នកមូលតសភិកវៈតោអរហតោសម្មាសម្ពុទ្ធស័កអ្នកមូលតសភិកវៈតោអរហតោសម្មាសម្ពុទ្ធស័កអ្នកមត្ថោរតនតយស័កទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់សូមលើកកំបាំងអង្គលីត្រាតសំពះនមស្ការទិសដៅចំពោះព្រះអរហន្តមុនីសម្មាសម្ពុទ្ធអង្គនោះព្រះអង្គជាសាស្តាចារ្យនៃទេវតានិងមនុស្សទាំងឡាយព្រះអង្គបានចេញចាកសត្វត្រូវពលគឺកិលេសព្រះអង្គបានរំលត់ខន្ធចូលកាន់ព្រះនិព្វានដែលចាត់ទុកថាជាពុទ្ធរតនៈដោយសេចក្តីគោរពធម្មង សរណង កច្ឆាមិ ជាបន្តខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះធម៌ជាអនិច្ចកធម៌ដឹកនាំឲ្យសត្វចេញចាកសង្សារទុក្ខមានពីរប្រការគឺព្រះបរិយត្តិធម៌និងព្រះនិព្វលោកុត្តរធម៌ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសង្ឃរតនង ខ្ញុំព្រះករុណាសូមដល់នៅសង្ឃរតនៈគុណគឺព្រះសង្ឃដែលជាសង្សាវករបស់ព្រះចិនស្រីបានកសាងជាបញ្ញាខេតដ៏ប្រសើរសម្រាប់ពជាពុទ្ធបរិស័ទផ្ញើទានជាទីពឹងដ៏ប្រសើរព្រះអង្គបានសង្រួមនៅឥន្ទ្រីយ៍ទាំង5ដើម្បីរំលត់នៅកិលេសតណ្ហាជាសាវកជាសក្កៈពុទ្ធដ៏ប្រសើររបស់ព្រះសម្មាសម្ពុទ្ធមាន2ប្រការគឺសមត្ថភិសង្ឃនិងអរិយសង្ឃដោយគិរវៈជាថ្លារោគាចេវន្តរាយាចឧបាណាចេឧបាទវាពុទ្ធាតេអានុភាវេនៈដោយការតាំងបັດនមស្ការមកបណេះមោះមីភ័យអសន្នអន្តរវិក្រៈភាពឧបទ្រពឧបវ័នភ័យអន្តរាយទាំងឡាយទាំងពួងដែលបំរុងនឹងការមានដល់សន្តានទឹកចិត្តទឹកបតីរបស់ញាតិញោមសាទុសពអរស្រីប្រុសម្ចាស់ដើមទានប្រធានផ្ដាំបុណ្យញាតិញោមជាប្រជាពុទ្ធបរិស័ទទាំងអស់ក៏សូមឲ្យបរវាជៀសចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអងទីតោបរង្ខមទេសនាំងទេសេសាមិដតីអំពីបទនមស្ការនេះទៅតម្រូវលើអង្គខ្ញុំព្រះករុណាអាត្មាភាពបានឱកាសក្នុងការលើកយកនៅព្រះធម៌ទេសនាក្នុងការសម្ដែងក្នុងពិធីបុណ្យចម្រើនព្រះជន្មកតញ្ញូកតវេទីនិងតក្ខិណានុបទាន
បុណ្យកតញ្ញូកតវេទីជូនចំពោះលោកឧបកសុខនន្ទអ្នកក្នុងប្រជជនមានអាយុ65ឆ្នាំឈានចូល66អ្នកម្ដាយយ៉ងសុភាក្នុងប្រជជនមានអាយុ66ឆ្នាំឈានចូល67និយាយតាមមុខហ្នឹងណានៅក្មេងចឹងបានកូនធ្វើបុណ្យឲ្យសប្បាយចិត្តទេខ្ញុំសប្បាយតែញ៉ាំមួយថ្ងៃហើយឃើញបានកូនធ្វើបុណ្យឲ្យនៅក្មេងចឹងល្អប៉ុណ្ណោះពិធីបុណ្យនេះបានប្រារព្ធឡើងនៅថ្ងៃ12កើតខែផលគុណឆ្នាំចសម្រាប់ពិសាពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី17ខែមិនិលគ្រិស្តសករាជ2019នៅគេហដ្ឋានលោកឧបកសុខនុននិងអ្នកម្ដាយយ៉ងសុភាស្ថិតនៅភូមិថ្មីឃុំជីផុចស្រុកមេសាងខេត្តព្រៃវែងដែលជាសេចក្តីជ្រះថ្លារបស់កូនចៅទាំងអស់ដែលនឹកឃើញនឹងគុណឧបការៈហើយជ្រះថ្លាប្រកបឡើងជាកិច្ចកម្មវិធីបុណ្យនេះទី1អ្នកស្រីនុនរិទ្ធនិងស្វាមីខំវណ្ណៈព្រមទាំងបុត្រទី2លោកនុនពិននិងភរិយាប៉ុលអូនព្រមទាំងបុត្រទី3លោកនុនម៉ននិងភរិយាពាកសមៀនទី4អ្នកស្រីនុនសំពោនិងស្វាមីសវឿនសវុតព្រមទាំងបុត្រទី5អ្នកស្រីនុនផលនិងស្វាមីហួតកំព្រមទាំងបុត្រទី6លោកនុនម៉ាក់មាក់នុនមាក់ព្រមនិងភរិយាមេឃស្រីនាងព្រមទាំងបុត្រទី7លោកនុនទូចនិងស្វាមីនិងភរិយាមកទៅណាមែនភរិយាប៉ុណ្ណាត្រូវហើយនេះដាក់ស្វាមីក៏ដាក់ប៉ុនឈុនភ័ក្របើព្រមទាំងបុត្រអ្នកទាំងអស់គ្នានេះជាកូនប្រកបដោយធម៌កតញ្ញូនឹកឃើញគុណចំពោះលោកឪពុកអ្នកម្ដាយហើយបានប្រារព្ធឡើងជាពិធីបុណ្យនេះឲ្យកើតឡើងដែលមានការដឹកនាំរបស់លោកគ្រូសាវឿនសាវុតនិងក្រុមគ្រូសាទាំងអស់គ្នានឹងនឹកឃើញគុណរបស់លោកឪពុកអ្នកម្ដាយហើយបានប្រារព្ធពិធីបុណ្យនេះឲ្យកើតឡើងស្មាននឹងក៏បានទទួលការអរាធនានិមន្តពីលោកគ្រូសាវុតដើម្បីចូលរួមក្នុងការសម្ដែងនៅព្រះធម៌ប៉ុន្តែសូមអធិស្ស្រ័យអភ័យទោសញាតិញោមក៏ដូចជាញាតិញោមម្ចាស់ដើមទីក្ដីញាតិញោមនៅរោងចាំនឹងក្ដីដោយសារថ្ងៃនេះគឺថ្ងៃអាទិត្យអញ្ចឹងទៅអាត្មាចប់រៀននៅសាកលវិទ្យាល័យញាតិញោមណាអញ្ចឹងទៅលោកគ្រូគាត់និមន្តនៅម៉ោង3ដល់ទៅពេលអាត្មាប្រឡងចប់នៅសាលាហ្នឹងម៉ោង3បានចប់ពីសាលាហ្នឹងណាញាតិញោមហើយដល់ទៅពេលអញ្ចឹងទៅទីណាត់ទីណៃនឹងមកតាស្ដឹកនឹងចុះតាពីសាលាមកអំបានស្រង់ទឹកស្រួលបុលផងញាតិញោមឡើងម៉ូតូឌុបមកមកដល់តាមផ្លូវបើថាផ្លូវស្រួលអត់អីទេញាតិញោមណាលាក់នៅគាត់លាក់ឲ្យហុយនឹងប្រឹងហុយទៀតអាហុយប៉ុណ្ណឹងវាអត់ល្មមទេឡានធំធំទៀតញាតិញោមថាដឹកស្រូវផងដឹកឈើផងដឹកអីនឹងផងមកដល់តាមផ្លូវនឹងហុយផងអាលាក់ផងនឹងខាត់អស់កន្លះម៉ោងញាតិញោមហើយហើយមកតាមផ្លូវរឿងឆ្ងាយបើទៀតទូទៅពីព្រៃវែងមកដល់ទីនេះជិះត្រឹមតែ1ម៉ោងឯងដល់ញាតិញោមថ្ងៃនេះប្រើពេលអស់1ម៉ោងកន្លះសម្រាប់មកដល់រោងបុណ្យម៉ោង4កន្លះញាតិញោមអញ្ចឹងញាតិញោមចាំមើលលោកបានឬអទេសនាទេសនាក៏មិនឃើញមុខសោះចាំយូរខឹងលើវិញញាតិញោមណាអត់អីទេណាញាតិញោមខ្ញុំថាចាំលោកយូរហើយខំចាំស្ដាប់លោកទេសនាដល់ពេលមិនឃើញលោកទេសនា
ប្រទេសវិញមើលទៅលោកនឹងរឹកព្រៀនឃើញមកអសងក៏តាមពិតមិនមែនរឹកព្រៀនខ្ញុំដោយសារជាប់ថ្ងៃហ្នឹងជាប់ប្រវល់ប្រឡងដល់ពេលគ្រូប្រឡងអញ្ចឹងទៅសម្រាប់ចាញ់ពីសាលាមកម៉ោង3ទៅហើយយកយកមកអញ្ចឹងញាតិញោមសូមអធិស្ឋានប៉ុណ្ណាម្ចាស់ដើមទៀនកុំអាក់អន់សុភនចិត្តអីអារឿងណាអាក្រក់បោះចោលអស់នឹកឃើញរឿងសុបាយនេះកូនបានធ្វើបន់ឲ្យញាតិញោមណាញាតិញោមទាំងអស់គ្នាក៏ចូលរួមសុបាយកុំខឹងកុំតូចកុំចិត្តជាមួយអីលោកអារឿងណាអាក្រក់បោះចោលអស់ថ្ងៃនេះគេធ្វើបន់ស្លាច់ស្រាប់ចិត្តសុភនថាវិរិយជូនចំពោះលោកអ្នកមានគុណនឹងសុបាយល្អប្រសើរណាស់ញាតិញោមណាអញ្ចឹងកុំអាក់អន់សុភនចិត្តអីណាញាតិញោមបើហើយញាតិញោមក៏ស្គាល់អាត្មាហើយដែរប៉ុណ្ណាអាត្មាហ្នឹងក៏ឆ្លប់មកសំដាយពធអីនៅជុំវិញទីនេះក៏ច្រើនញាតិញោមក៏បានស្ដាប់តាមប៉ុស្តិ៍វិទ្យុអីហ្នឹងក៏ច្រើនហើយអញ្ចឹងហើយបើក្មេងៗនោះគេមើលតាម Facebook វិញអីអញ្ចឹងទៅមើលតាម YouTube អីគេឃើញច្រើនដែរអញ្ចឹងថ្ងៃនេះគឺញាតិញោមទាំងអស់គ្នាហ្នឹងគឺម្ចាស់ដើមទៀនប្រធានដើមបុណ្យដែលជាបុត្រធីតាកូនប្រុសស្រីហ្នឹងនឹកឃើញនៅគុណនូបការៈរបស់មាតាបិតាណាហើយស្មានហ្នឹងភៀវមកហ្នឹងញាតិញោមបានតែមាតាបិតាមកស្ដាប់ធម៌ទេញាតិញោមណាកូនចៅរវល់ប៉ុន្តែប្រហែលជាមីក្រូហ្នឹងឮដល់ខាងក្រៅហើយអញ្ចឹងបារើភៀវបដាស្ដាប់បដាទៅបើតាមពិតទៅធម៌ទេសនាហ្នឹងមាតាបិតាក៏ស្ដាប់ច្រើនជាងកូនញាតិញោមណាកូនកូនមិនសូវបានស្ដាប់ទេតើប៉ុន្តែឥឡូវកូនកូនរវល់កូនរវល់ទៅចុះក៏បានស្ដាប់តាមមីក្រូអញ្ចឹងទៅហើយមាតាបិតាឪពុកម្ដាយហ្នឹងក៏ស្ដាប់បន្ថែមទៀតអញ្ចឹងទៅប៉ុណ្ណោះអញ្ចឹងពាក្យថាការដឹងគុណប៉ុណ្ណោះការដឹងគុណព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលដែលរកបានដោយសម្រោក្នុងលោកមាន2យ៉ាងញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងទី1គឺបព្វការីជននិងកតវិធីកតអ្នកឧបការៈបព្វបព្វការីជននិងកតញ្ញូកតវិធីបុគ្គលហ្នឹងអា2អ្នកញាតិញោមណាបព្វការីជនហ្នឹងគឺបានឋានៈដែលមានគុណខាងមុនណាបព្វពៈហ្នឹងខាងមុនគុណណាស់ហ្នឹងបាសិទ្ធិល្អញាតិញោមអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបុគ្គលដែលមានគុណខាងមុនលោកឲ្យឈ្មោះថាបព្វការីជនណាលោកបាននិយាយទៅដល់មាតាបិតាហ្នឹងជាបព្វការីជនរបស់កូនចៅប្រុសស្រីញាតិញោមលោកគ្រូអ្នកគ្រូជាបព្វការីជនរបស់សិស្សានុសិស្សណាព្រះសម្មាសម្ពុទ្ធឬក៏ព្រះសង្ឃជាដើមជាបព្វការីជនរបស់ពជាពុទ្ធបរិស័ទឬក៏សាវកអញ្ចឹងទៅប៉ុន្តែខាងទីខាងដើមតាមខាងទីខាងចុងអាត្មាមិនលើកមកនិយាយទេលើកមកនិយាយត្រឹមតែបព្វការីជនរបស់កូនចៅប្រុសស្រីណាស់ញាតិញោមអញ្ចឹងបព្វការីជនរបស់កូនចៅប្រុសស្រីហ្នឹងគឺមាតាបិតាហើយតាមាតាបិតាហ្នឹងគាត់មានគុណអ្វីខ្លះបានលោកឲ្យឈ្មោះថាបព្វការីជនរបស់កូនចៅប្រុសស្រីញាតិញោមប្រុសស្រីទាំងឡាយហើយបុគ្គលដែលលោកឲ្យឈ្មោះថាបព្វការីជនមិនមែនចិត្តឲ្យឈ្មោះលេងលេងឲ្យថាទៅបានទេលូតែបុគ្គលនឹងប្រកបដោយគុណណាពួកណាក់ហ្នឹងប្រតិគុណណាញាតិញោមណាសេចក្តីល្អណាសេចក្តីល្អសេចក្តីប្រសើរហ្នឹងលោកចាត់ចែងជាគុណគុណរបស់មាតាបិតាមាន3ណាញាតិញោមទី1ហ្នឹងអដ្ឋិគុណណាញាតិញោមអដ្ឋិគុណហ្នឹងគឺគុណឲ្យនៅឆ្អឹងឲ្យនៅកំណើតអាយុជីវិតរបស់កូនចៅប្រុសស្រីណាអញ្ចឹងមាតាបិតាណាគឺឲ្យតែកំណាតអនុរូបរាងកាយដល់នៅជីវិតឲ្យកូនចៅប្រុសស្រីនឹងលើឲ្យឈ្មោះថាអដ្ឋិគុណអដ្ឋិគុណវិស័យសក្កុនគុណដ៏ល្អវិស័យណាមាតាបិតាថ្នាក់ធំទឹកចិត្តស្រឡាញ់
ួបកងឬក៏ពុតគង់នៅកូនចៅប្រុសស្រីអ្នកដោយចិត្តសម្ដោះប្រុសប្ណីចិត្តចិត្តដ៏ថ្លាស្អាតរបស់លោកនោះលោកឲ្យឈ្មោះថាវិសេសសក្កុនណាញាតិញោមអញ្ចឹងម៉ែឪណាក៏ដូចម៉ែឪណាដែរស្រឡាញ់ណាស់កូនស្រឡាញ់ណាស់ចៅជាពិសេសនោះគឺកូនហ្នឹងឯងក៏ដល់បើហើយទៅពាក្យចាស់យើងនិយាយថាស្រឡាញ់កូនតែមកតៅទេប៉ុន្តែស្រឡាញ់ចៅនោះចៅនោះគឺកូនរបស់កូននឹងទៀតណាដល់តែមកខាងឯណោះញាតិញោមអញ្ចឹងទឹកចិត្តរបស់ម៉ែឪនោះគឺមានគុណប្រមាណបានប៉ុណ្ណេះប៉ុណ្ណោះមិនបានឡើយគុណដ៏ចាំពិសេសគុណដ៏ល្អគុណដ៏ឥតខ្ចោះរកអ្វីប្រៀបផ្ទឹមប្រមាណនឹងឲ្យឈ្មោះថាពិសេសសក្កុនចំណុចដែលសំខាន់ដែលអាត្មានឹងលើកយកមកនិយាយមាតាបិតានឹងឯងមាននៅណាឧបការៈគុណចំពោះកូនចៅប្រុសស្រីញោមមាតាបិតាមានឧបការៈគុណចំពោះកូនចៅប្រុសស្រីនោះគឺការចិញ្ចឹមបីបាច់ថែរក្សាពុទ្ធគង់នៅបច្ច័យ4ចិញ្ចឹមបីបាច់ឲ្យសិក្សារៀនសូត្រណាឲ្យកូននឹងបានហូបបានចប់ស្រួលបួននឹងឲ្យឈ្មោះថាជាពុទ្ធជាឧបការគុណណាគឺគុណដែលត្រូវចិញ្ចឹមមាតាបិតាអញ្ចឹងមាតាបិតាដល់ល្អព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាទៅលុះត្រាតែមាតាបិតានោះបកបោយទូនាទីរបស់ខ្លួនឬក៏មាតាបិតានោះមាននៅសង្ឃៈធម៌ទាំង5របស់ខ្លួនដើម្បីឲ្យកូននឹងបានល្អប្រសើរណាស់ញាតិញោមអញ្ចឹងមាតាបិតាទូនាទីរបស់គាត់មាន5ណាស់ញាតិញោមអញ្ចឹងឯណេះនិយាយពីទូទីមាតាបិតាសិនក្នុងនាមយើងជាមាតាបិតាដែលល្អព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមានទូនាទី5យ៉ាងឬក៏ធម៌5យ៉ាងដើម្បីសង្គ្រោះដល់បុត្រធីតាកូនប្រុសស្រីទី1ណាបាបានិវីរេនតេហាមឃាត់កូនមិនឲ្យធ្វើនៅអំពើបាបទាំងឡាយទាំងពួងអញ្ចឹងម៉ែឪញាតិញោមណាក្នុងនាមជាម៉ែឪឪពុកម្ដាយគេគឺត្រូវតែហាមឃាត់កូនណែកូនហើយកូនធ្វើអំពើអាក្រក់អំពើអាក្រក់នឹងមិនល្អទេកូនណាហាមឃាត់កូនអញ្ចឹងណាឲ្យកូនហ្នឹងកុំឲ្យធ្វើអំពើអាក្រក់បៀតបៀនអ្នកដទៃហ្នឹងលោកឲ្យឈ្មោះថាប៉ាប៉ានិវីរេនតេទី2ព្រះអង្គសម្ដែងថាកល្យាណរវិសេនតេមាតាបិតាគឺតែងតែឲ្យកូននឹងឯងធ្វើនៅអំពើល្អប៉ុណ្ណាមាតាបិតានឹងឯងឲ្យកូននៅធ្វើនៅអំពើល្អឲ្យកូននឹងចេះសមាធិមសចេះឲ្យទៀនមានការគោរពចាស់ព្រឹទ្ធាចារ្យចេះទៅវត្តចេះសេវានឹងគឺលោកឲ្យឈ្មោះថាមាតាបិតាឲ្យកូនធ្វើល្អអញ្ចឹងក្នុងនាមជាមាតាបិតាដែលល្អចាំឲ្យគេថាមាតាបិតាល្អលុះត្រាតែមាតាបិតាចេះដឹកនាំឲ្យកូននោះធ្វើអំពើល្អសិនប៉ុណ្ណាដឹកនាំឲ្យកូនចេះធ្វើអំពើល្អសិនព្រោះឲ្យអំពើល្អនឹងឯងរមែងនាំរកសេចក្តីសុខព្រះអង្គសម្ដែងថាសុខខោបញ្ញាសឧបជាយោណាតែរយ៉ាងសំបនកុសលជឿរឿយនឹងឯងរមែងនាំមកនៅសេចក្តីសុខអញ្ចឹងយើងនាំគ្នាធ្វើសេចក្តីល្អណែនាំកូនញាតិញោមណាកុំឲ្យកូនធ្វើអំពើអាក្រក់អាត្មាលើករឿងឡើងមួយញាតិញោមសម័យដ៏យូរលង់ទៅហើយសាមណេរមួយអង្គដែលលោកមិនទាន់បានបួសញាតិញោមហើយដើរលេងដល់កតុមរុយណាចាប់កតុមរុយបានយ៉ាងទៅណាក្តិចគូកតុមរុយហ្នឹងឯងចង់បោះឲ្យគូវិញហើណាតោះតែពេលអញ្ចឹងទៅញាតិញោមហើយម៉ែនឹងថាណែកូនកូនឯងកុំលេងបែបនេះជាបាបណាស់កូនកុំលេងបែបនេះកូនកូននឹងថាឲ្យម៉ែតែម្ដងញាតិញោមហើយណាបើម៉ែឯងឲ្យខ្ញុំលេងដោតគូកតុមរុយអញ្ចឹងទេខ្ញុំចាប់ម៉ែឯងដោតពួកឥឡូវទៅណាញាតិញោមហើយបាបកម្មប៉ុណ្ណឹងក្មេងតូចណាញាតិញោម
្រូវធៀបស្លាប់វិជាតិនឹងទៅនោះត្រូវធ្លាក់រួចត្រូវគេយកឈើដាប់ពកូដាប់អីនឹងរហូតដល់ជាតិចុងក្រោយញាតិញោមកើតជាសាមបានកើតជំនោះបានទោះជាសាមណេរទៀតត្រូវគេទម្លាក់កំហុសលើត្រូវរាជអាជ្ញារបស់ពរាជានោះញាតិញោមចាប់សាមណេរទៅដោតនោះធ្វើទុកក្រុមកម្មនោះដោតគួតដោយឈើនឹងជាដើមញាតិញោមហើយសោយទុកវេទនាណាស់យើងចាំមើលមិនចាំបាច់ដល់ថ្នាក់ដោតឈើទម្លុះពីកគួតទៅដល់លើក្បាលទេគាត់តែមុតបឡាមុតឡាមុតក្បិតបន្តិចបន្តួចនឹងឈឺប៉ុណ្ណាទៅចុះនេះដោតឈើណាស់ឆ្កាងដោតឈើទៅឈឺប៉ុណ្ណានឹងមកពីអីញាតិញោមមិនមកពីទោសតែថាប្រមាថម៉ែឪណាម៉ែឪហាមខត់កូនឯងធ្វើអំពើអាក្រក់បាយជាកូនហ្នឹងតែប្រមាថឯងឲ្យធ្វើទេធ្វើតាមម៉ែឯងឥឡូវហ្នឹងហ្នឹងអត់បានប្រកម្មហ្នឹងណាអញ្ចឹងកូនហ្នឹងក៏ធ្វើបែបហ្នឹងអញ្ចឹងមានដាស់បិតាគ្មានទូរទីថាហាមខត់កូនមិនឲ្យធ្វើអាក្រក់ឲ្យកូននឹងធ្វើល្អណានឹងទី2ទី3ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមាតាបិតានឹងឯងគឺត្រូវឲ្យកូននឹងសិក្សារៀនសូត្រខ្ញុំណាស់សប្បងសខាពេនតិឲ្យកូននឹងសិក្សារៀនសូត្រចំណេះដឹងចំណេះវិជ្ជាផ្លូវលោកផ្លូវធម៌ផ្សេងផ្សេងគឺមាតាបិតានឹងឯងឲ្យកូននឹងបានសិក្សារៀនសូត្រគ្រប់សពបែបយ៉ាងទាំងអស់ណាដូចញាតិញោមអញ្ចឹងណាឲ្យកូនបានសិក្សារៀនសូត្របានធ្វើជាគ្រូបរិញ្ញាបានធ្វើជាមន្ត្រីបានធ្វើជាអ្នករដ្ឋការធ្វើការងាររដ្ឋធ្វើការងារឯកជនហ្នឹងឲ្យកូនរៀនមួយមួយហ្នឹងមិនបានអស់លុយតិចតួចទេញាតិញោមណាគាត់តែរៀនត្រឹមបរិញ្ញាបត្រត្រឹមបាក់ឌុបហ្នឹងពេលខ្លះម៉ែឪហ្នឹងអស់អាយអស់ជើងមកឲ្យកូនរៀនដល់ត្រឹមបាក់ឌុបហ្នឹងអស់លុយមិនស្ទើរទេពេលខ្លះលក់ដីប្រចាំដីឲ្យកូននឹងបានរៀនលក់គោលក់ក្របីលក់សាច់ចម្ការឲ្យតែកូននឹងបានរៀនណាតស៊ូឲ្យកូននេះបានចាប់ដល់បាក់ដុបចាប់ដល់បរិញ្ញាបាត់រហូតដល់អនុបណ្ឌិតអីគេមានការងារធ្វើម៉ែនឹងអណាស់ទោះជាកូននឹងដឹងគុណអីបណ្ឌិតដឹងគុណដែរចូលខ្លះរៀនហើយណាបានការងារធ្វើបានប្រាក់ខែចេះនឹងឃើញជួនម៉ែជួនឪប៉ុន្តែកូនមួយចំនួនបានការងារធ្វើរៀនចាប់ចាប់រួចហើយបានការងារឃើញសម្បងឃើញកូនកំងទេហើយដែលកូនកំឡោះណាហើយបើកូនកំងនឹងដល់ដល់ទៅពេលមានការងារធ្វើល្មមល្មមគឺសម្លឹងឃើញការបាត់ណាបាននៅជាមួយយើងទៀតទេអញ្ចឹងកុមារអើនឹងមិនដែលមានតាអអំសពុនចិត្តខឹងចិត្តលើកូនអីនឹងគឺអត់ទេញាតិញោមណាអញ្ចឹងចំណុចនេះគឺសំខាន់ណាស់ញាតិញោមហើយសំខាន់ណាស់អញ្ចឹងកូនចៅប្រុសស្រីគឺកប់បីដឹងចំណុចនេះអញ្ចឹងមាតាបិតាសុខចិត្តឲ្យកូននឹងបានសិក្សារៀនសូត្រពេលដឹកកូនទៅរៀនចម្លងមើលកូនបានសភាយកតាកាន់បិចកាន់សភើទៅរៀនម៉ែឪនឹងទឹកចិត្តត្រេកអររីករាយណាស់ចំពោះពេលដែលកូននឹងបានទៅរៀនទៅសូត្រដោយគេដោយឯងណាចំណុចហ្នឹងគឺល្អប្រសើរណាស់នឹងទូរទីទី2ទៅទី3ទូរទីទី4ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមាតាបិតាមានទុណតិទាំង3ណារៀបការឬក៏គ្រប់ឬក៏ចាត់ចែងរៀបចំគូសកលឲ្យកូនមានប្តីប្រពន្ធណាមានដៃគូជីវិតអញ្ចឹងទៅគឺមាតាបិតាមានទុណតិទាំង3ឲ្យកូននឹងរៀបចំជាប្តីជាប្រពន្ធឲ្យកូននឹងឲ្យមានការមានក្រុមគ្រួសារអីអញ្ចឹងទៅដឹងណាហើយមើលដែរមិនមែនជារៀបការឲ្យទេមើលដែរប្រពន្ធចាស់នឹងកូនគេអ្នកមុខអ្នកមាត់កូនគេល្មមល្មមវាសំជាមួយនឹងក្រុមគ្រួសារឯណាឬអត់ហ្នឹងគឺមានដាបិតាសម្លឹងរំភៃដើម្បីមើលទៅលើប្រកបក្រុមគ្រួសារមកខាងទៀតអញ្ចឹងទៅណាគឺមានដាបិតាក្នុងនាមជាមានដាបិតាគឺត្រូវតែរៀបចំនៅមង្គលការឲ្យកូននឹងទៅទៅជួយថាមានដាបិតាល្អហ្នឹងទី4ណាចំណុចទី5
ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមេត្តាបីតាល្អយត្តយោមៃគឺចែកនៅទ្រព្យសម្បត្តិឲ្យកូនទាំងតាមធនធាននៃខ្លួនមានពេលខ្លះមេត្តាបីតាក៏មានដីស្រែចម្ការច្រើនមានផ្ទះវិឡាមានលុយកាក់មានឡានមានវត្ថុមានអ្វីច្រើនចែកតាមហ្នឹងទៅតែបើកូនហ្នឹងណាមានតិចក៏ចែកតាមតិចអញ្ចឹងទៅណាអាត្មាលើករឿងមួយញាតិញោមសម័យមួយមានយាយតាម្នាក់ពីរនាក់ញាតិញោមមកយាយនឹងស្រីតានឹងប្រុសញាតិញោមណាណាយាយតានឹងគាត់មានកូនប្រុសម្នាក់ដល់តែពេលមានកូនប្រុសម្នាក់អញ្ចឹងទៅញាតិញោមហើយស្រឡាញ់កូននឹងមែនតើឲ្យកូននឹងបានសិក្សារៀនសូត្រល្អប្រសើរអញ្ចឹងទៅញាតិញោមដល់តែពេលឲ្យកូននឹងបានសិក្សារៀនសូត្រហើយកូននឹងគេមានការងារធ្វើដល់តែពេលគេមានការងារធ្វើគឺនៅទីក្រុងដល់តែពេលគេទៅនៅទីក្រុងនៅឆ្ងាយពីម៉ែពីឪម៉ែឪនៅស្រែញាតិញោមហើយនឹកឃើញចង់ឃើញមុខកូនណាស់វាដេកនឹងដឹកនឹកឃើញគេអញ្ចឹងណាដូចយាយដូចតាយើងអញ្ចឹងដែរណាយាយតាយើងនឹងកូនចៅទៅរស់ស៊ីនៅភ្នំពេញហ្នឹងបានឲ្យទៅដល់ភ្ជុំឆាប់ឆាប់បានហើយដល់ចូលឆ្នាំឆាប់ឆាប់បានកូនគេមកលេងអ្នកឃើញកូនអ្នកឃើញចៅចង់ជុកមកកូនចង់ជុកមកចៅយ៉ាងណាមិញយាយតាពីដើមដូចគ្នាញាតិញោមហើយចង់ឃើញមកកូនណាស់ចង់ឃើញមកចៅណាស់តាំងពីកូនកាលហើយគេមិនដែលមកលេងឯសោះអ្នកឃើញញាតិញោមហើយបបូលយាយបបូលតាហ្នឹងនាំគ្នាទៅលេងកូនរៀបចំមានបន្លែមានប្រឡប់មានប្រហុកមានអំបិលណាគ្រប់សពបែបយ៉ាងដាក់ករងត្រង់ត្រូវវិញទៅជីឡានទៅជួបកូននៅទីក្រុងញាតិញោមហើយទៅដល់ទីក្រុងអាកូននឹងគេរវល់គេណាគេទៅដល់គេស្មានតែពីណាគេទៅដល់ហ្នឹងកូននឹងគេក៏ប៉ុន្តែមានភៀវគេផងណាដល់ទៅពេលម៉ែហើយឲ្យទៅដល់ណាដឹងតែម៉ែឲ្យមកខោខោអើអើចឹងទៅញាតិញោមហើយឲ្យអ្នកបំរាស់ហ្នឹងឯងនាំម៉ែឪអញនាំនិយាយតាំងទៅផ្ទះចានបាយសិនដាក់កំណំមកជួបគេឯងខ្មាស់គេណាស់ម៉ែឪគេមិត្តភក្តិអញហ្នឹងគេចិត្តតែមានពាក់អាវស្អាតស្អាតផាត់មកសើផាត់មុខថែមក្រែមអីសម្ម៉ែឪឯងខោខោអាវអាវមកទៅទឹកមលូផងណាដេញម៉ែដេញឪទៅនៅផ្ទះបាយសិនញាតិញោមហើយគេសួរណាគេនឹងមកនឹងមិត្តភក្តិគេសួរញាតិញោមអូអ្នកស្រុកអ្នកភូមិហ្នឹងគេមកលេងខ្ញុំគេនឹកឃើញខ្ញុំគេស្រឡាញ់ខ្ញុំហ្នឹងណាប្រាប់គេអញ្ចឹងណាមិនហ៊ានប្រាប់គេតែម៉ែថាឪទេញាតិញោមហើយពេលហ្នឹងម៉ែហ្នឹងហេកឪនៅផ្ទះបាយពិសាបាយជាមួយអ្នកបម្រើអីហ្នឹងផងហើយចាំមើលផ្លូវកូនកូនហ្នឹងក៏គេមិនប្រាប់មកជួបឯងសោះឯងខំស្កាត់ពិសាមកមកជួបគេឯកូនហ្នឹងគេមកដល់គេថាម៉ែខ្ញុំបាននឹងមើលម៉ែនេះខ្ញុំរវល់ទៅប្រជុំម្នេះប្រជុំម្នោះជប់លៀងជប់លៀងនោះចាំមួយថ្ងៃពីរថ្ងៃមួយថ្ងៃពីរថ្ងៃខំមកពីស្រែបំងផងចង់ជួបមុខកូនយត់យោមកហើយទីបំផុតតាមមុខកូនហ្នឹងក៏ជប់បានពេញលេញនិយាយសួរសុខទុក្ខកូនហ្នឹងក៏បានសួរគិតសប់សប់ទេយើងខំមកលេងកូនពីស្រុកស្រែមកមកដល់ក្រុងមកដល់ទីក្រុងតើដល់ពេលមកដល់កូនគេមិនអើគេមើលផងយើងទៅផ្ទះយើងវិញណាញាតិញោមហើយកូនហ្នឹងណាផងតែម៉ែអើទៅអត់ផ្ទះវិញទេបដាបារាមុខតាមងញាតិញោមដាក់រោស៊ីតឡុងចំណាត្រូវចោលរឹងប្រហែលថ្ងៃក្រោយមកត្រូវចោលប្លន់ញាតិញោមត្រូវចោលប្លន់អស់ត្រូវអស់សម្បត្តិ
ទើបនឹកឃើញណែនឹកឃើញអើណាយើងឥឡូវនឹងចោលប្លន់អស់ហើយណាប្រាប់ប្រពន្ធប្រាប់កូនអញ្ចឹងមិនអីទីពឹងទេទៅរកម៉ៃទៅស្រុកទៅណាម៉ៃយើងយ៉ាងហ្នឹងគាត់នឹកឃើញយើងជាកូនណាញាតញោមឲ្យដឹកដៃកូនដឹកដៃប្រពន្ធហ្នឹងជីឡានទៅស្រុកទៅជួបម៉ៃជួបឪណាតដល់ថ្លៃអង្គមម៉ែថ្លៃអង្គមបើកដឹងគុណវាប៉ុណ្ណឹងខ្ញុំនឹងសូមថ្លៃអង្គមលោកឪពុកអ្នកម្ដាយណាខ្ញុំមកពីក្រុងវិញហើយឥឡូវនឹងផ្ទះខ្ញុំនឹងត្រូវចោលប្លន់ណាឥឡូវនឹងអស់ប្រសពលលោកឪពុកអ្នកម្ដាយញាតញោមមើលហ្នឹងកែខ្លួនឯងមានទ្រព្យហ្នឹងណាម៉ែឲ្យទៅលេងជាមួយនឹងសុកចិត្តអត់នឹងស្គាល់អត់មានអីទេដល់តែពេលអស់ប្រសពលនឹកឃើញម៉ែនឹកឃើញហើយហើយសុខតែពេលយើងទៅពេលតែកូននឹងទៅដល់វិញនិយាយតាមប្រកាន់ជាមួយទេគឺអត់ប្រកាន់តែញញឹមមកនឹកឃើញអស់ឲ្យតែកូននឹងមកបានសុខបានស្រួលម៉ែឲ្យរស់ស្រឡាញ់ណាស់ចូលចិត្តណាស់លើកលែងទៅឲ្យកូនលក់មកឲ្យកូនមិននឹងទៅញញឹមតែបីរត់ដើមរត់ស៊ីហ្នឹងហើយអញ្ចឹងទឹកចិត្តម៉ែទឹកចិត្តឲ្យវាធំធេងណាស់អញ្ចឹងអញ្ចឹងទោះជាគាត់នឹងបានឲ្យកូនសិក្សារៀនសូត្រក្តីណាហើយចែកប្រាប់ខ្លួនទៅឲ្យកូននឹងប៉ុណ្ណាក៏ទឹកចិត្តម៉ែទឹកចិត្តឪនៅតែមិនបំភ្លេចនៅកូនដែរច្រើនណាស់តែកូននឹងយ៉ាងម៉េចញាតិញោមច្រើនណាស់តែកូននឹងបំភ្លេចម៉ែបំភ្លេចឪបាទច្រើនណាស់តែកូននឹងបំភ្លេចម៉ែបំភ្លេចឪអញ្ចឹងទូរទស្សន៍ទាំង5របស់ម៉ែរបស់ឪនឹងគឺមាន5នឹងណាទី1ហាមខាត់កូនមិនឲ្យធ្វើអាក្រក់ទី2ឲ្យកូនធ្វើល្អទី3ឲ្យកូនសិក្សារៀនសូត្រហើយទី4ហ្នឹងណាគឺឲ្យម៉ាក់ឲ្យកូនហ្នឹងរៀបចំនៅគូសកលឲ្យកូនហើយទី5ហ្នឹងចែកប្រសិទ្ធឲ្យកូនហ្នឹងទូរទស្សន៍ប្រាំរបស់ម៉ែរបស់ឪចំណែកកូនវិញយកញោមឲ្យក៏មាននៅទូនាទីទាំង5ដែរចំពោះមេដាបៃតាហ្នឹងណាអញ្ចឹងមិញហ្នឹងទូរទស្សន៍របស់ម៉ែរបស់ឪឥឡូវនេះដល់ទូនាទីរបស់កូនណាយកញោមណាអញ្ចឹងកូនកូននៅកន្លែងណាក៏ដោយចាំស្ដាប់តើទូនាទីរបស់ខ្លួនហ្នឹងមានអ្វីខ្លះណាទូនាទីទី1ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាយ៉ាងម៉េចយកញោមភៈតោនេសាំងករេសាមិកូនចៅប្រុសស្រីទាំងឡាយកប់បីចិញ្ចឹមមាតាបិតាដោយបច្ច័យ4កប់បីចិញ្ចឹមមាតាបិតាដោយបច្ច័យលុយកាក់ដោយការទំនុកបំរុងចំពោះមាតាបិតាដោយបាយទឹកនំចំណីត្រីសាច់បច្ច័យលុយកាក់ធ្វើយ៉ាងណាឲ្យម៉ែឲ្យឪសប្បាយចិត្តក្នុងការរស់នៅជូនខោអាសលីបំពាក់ដូចថ្ងៃហ្នឹងអញ្ចឹងណាហ្នឹងគឺម៉ែឪស្រឡាញ់ម៉ែឪពេញចិត្តម៉ែឪរីករាយណាស់ចិញ្ចឹមគាត់ណាគេថាយ៉ាងម៉េចយត់ញោមបើស្រឡាញ់ស្នូកបើស្រឡាញ់ខ្លួនឲ្យស្នួនចំណៃបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តបើចង់រណឹករលឹកមេដាបៃតាកុំភ្លេចទំនប់បំរុងដោយយកចិត្តទុកដាក់ហ្នឹងអញ្ចឹងកូនចៅទាំងឡាយសូមអបកុំភ្លេចគុណម៉ែក៏បំភ្លេចគុណទៅចិញ្ចឹមបីបាច់មេដាបៃតាដោយការចិញ្ចឹមដោយបច្ច័យ4មានសំលីបំពាក់អាហារបរិភោគទីសម្រាប់ដេកសម្រាប់នៅមានកទេមានមុងមានភួយមានខ្នើយមានក្រែមានតុកមានតាំងមានទូអញ្ចឹងទៅហើយគាត់បានអង្គុយបានស្រួលពេលម៉ែឪឈឺនាំម៉ែឪទៅពេទ្យនាំរកឆ្នាំម៉ែឪនាំរកឆ្នាំឲ្យម៉ែឪពិសាពេលម៉ែឪឈឺលងាគ្រុនក្តៅនាំគាត់ទៅរកជុកពេទ្យព្យាបាលឲ្យគាត់នឹងទៅឈ្មោះថាកូននឹងដើរទូនាទីបំពេញទូនាទីទី1ណាទូនាទីទី2ព្រះអង្គសម្ដែងថាកិច្ចចាំងនៃសង្ឃរៃសាមីកូនចៅប្រុសស្រីកប់បីជួយធ្វើការកិច្ចការងារទាំងឡាយរបស់មាតាបិតាកិច្ចការងារតូចធំ
ជាការបិទយើងជាកូនចៅប្រុសស្រីសម្បូរណាស់ការងារវាច្រើនបិទមែនប៉ុន្តែបើភ្លេចពេលដែលមានដាបៃតាលោកឪពុកអ្នកម្ដាយមានការងាររវល់ក្នុងផ្ទះមានកម្មវិធីបំមានកម្មវិធីជប់លៀងអីម៉ែអើរវល់ឬក៏ការងារផ្សេងផ្សេងពុះអោកដាំបាយអីបើយើងអាចជួយគាត់បានកុំភ្លេចត្រូវតែបើជួយគាត់ហ្នឹងណាកូនចៅកុំភ្លេចគឺជួយបម្រើជួយឆ្លៀសឆ្លៀសឬក៏ជួយសម្រាលនៅការងាររបស់មានដាបៃតានឹងចំណុចទី2ចំណុចទី3បងសំដែងថាកុលមកសត្វបេះសានេះកូនចៅប្រុសស្រីគូកប3នាំគ្នាហារសាពុជពងវងត្រកោរបស់មាតាបិតាជាការពិតណាស់យឹកយោមតឡាយហើយយើងជាកូនចៅប្រុសស្រីព្រះអង្គសំដែងថាមាតាបិតាសັບបាត់បងទៅកិត្តិយសគេឈ្មោះរបស់មាតាបិតានៅនឹងកូនប្រុសស្រីកូនប្រុសស្រីទាំងឡាយអាចឲ្យគុណរាជដល់លោកទាំង3បានសេចក្តីថាបើសិនជាមាតាបិតាប្រសັບបាត់បងអាយុជីវិតទៅក៏បាត់បានប៉ុន្តែកិត្តិយសគេឈ្មោះក្រុមគ្រួសារគឺផ្ញើមកលើកូនចៅប្រុសស្រីទាំងហើយបើកូនចៅនឹងល្អប្រសើរណាធ្វើយ៉ាងណាឲ្យកិត្តិយសគេឈ្មោះនៅបានល្អចេះថែរក្សាឲ្យកិត្តិយសគេឈ្មោះនឹងមានដាបិតាតកូនវងតកូននឹងបានល្អអានឹងអត់អីទេកុំអត់តែម៉ែអើសັບបាត់បងទៅកូនចៅនឹងឈ្មោះគាត់ទេអ្នកបកាយយើងតដើមគេនេះអីហ្នឹងគឺកិត្តិយសគេឈ្មោះក្រុមគ្រួសារហ្នឹងគឺល្អល្អហើយណាអញ្ចឹងបើមានដាបិតាប្រសັບបាត់បងអាយុជីវិតទៅក៏ពិតមែនប៉ុន្តែបងប្អូនកូនចៅប្រុសស្រីទាំងឡាយជាកូនហ្នឹងត្រូវចេះមានធម៌សាមគ្គីភាពសង្គ្រោះគ្នាស្រឡាញ់គ្នាបងប្អូនកុំមានការឈ្លោះទាស់តែគ្នានាំឲ្យគេមើលងាយថាក្រុមគ្រួសារហ្នឹងមិនល្អណាចំណុចទី3ចំណុចទី4ព្រះអង្គសំដែងថាទាយាចាំងបដិបច្ចាមីកូនចៅប្រុសស្រីទាំងឡាយគូកប3ធ្វើខ្លួនស្ដាប់តាមអាវាទរបស់មាតាបិតាឲ្យសំខ្លួនជាអ្នកទទួលនៅកេរមរតកអំពីមាតាបិតាណាអញ្ចឹងយើងត្រូវស្ដាប់តាមដំបូន្មានរបស់មាតាបិតាស្ដីបដៅថែថាទាយាមកក្រោយយើងគោរពដល់ល្អដោយការយកតម្រេះបញ្ញារបស់ជំនឹងនឹកឃើញហើយគោរពទៅពាក្យសម្ដីរបស់គាត់និយាយបដៅបដៅយើងណាកូនល្អគឺអញ្ចឹងស្ដាប់ពាក្យម៉ែស្ដាប់ពាក្យឪមិនប្រកាន់តបតជាមួយម៉ែជាមួយឪដោយពាក្យចាស់បុរាណលោកនិយាយថាឫស្សីអត់ថ្នាំងរកៀងវាយមលឺប្រណូចខែភ្លឺខ្នាតអង្ឹតឫស្សីអត់ថ្នាំងរកៀងវាយមលឺបានសេចក្ដីថាអំឲ្យកូនចៅប្រុសស្រីនឹងឯងមានពាក្យខាងថ្នាក់ជាមួយម៉ែជាមួយឪប្រកាំងវាយមលឺនឹងកុំឲ្យខ្មែរអើនិយាយទៅនឹងកូននឹងតមកជាមួយម៉ែជាមួយឪកុំឲ្យខែណាធ្វើបន់ណាប្រណយខែភ្លឺខ្នាក់អង្ឹតនឹងបានសេចក្តីថាពេលដែលម៉ែអើស្រាប់បាត់បង់ទៅទើបនឹកឃើញធ្វើកូនធ្វើបន់ជូនម៉ែជូនឪអានោះវាបានបន់តិចណាស់ប៉ុន្តែពេលដែលម៉ែអើនៅរស់ដូចថ្ងៃហ្នឹងអញ្ចឹងណាកូនចៅប្រុសស្រីនាំគ្នាប្រម៉ែបបលបងប្អូនជូនដឹកបាយជូនសំលីបំពាក់ជូនបច្ច័យលុយកាក់បត់ជើងផៃមង្គមម៉ែមង្គមឪលើកម៉ែលើកឪដាក់លើបោះស្បុកស្រោចទឹកអីជាដើមនឹងម៉ែអើសប្បាយចិត្តរីករាយចំពោះទាំងធ្វើដែលល្អដែលកូនបានធ្វើចំពោះលោកណាអញ្ចឹងបានលោកនិយាយថាពាក្យម៉ែមានគុណមានន័យសំខាន់ណាស់ប្រជុំគុណក្រាស់ត្រៃជាងធរណីពាក្យម៉ែល្អជាងបន្ទាប់ពីមាសបុណ្យករីពុំអាចស្មើផងព្រៃជ្រៅព្រៃភ្នំមានសត្វជាគ្រឿងលម្អរុក្ខជាតិបវរលម្អដោយរុក្ខាណាសត្វនៅក្នុងលោកាលម្អព្រោះមានម៉ែបានសេចក្តីថា
ព្រៃភ្នំណាពាកម៉ែពាកអើនឹងណាល្អប្រសើរណាស់ដឹកដក់ជាប់អារម្មណ៍ជាមួយនឹងកូនចៅប្រុសស្រីអញ្ចឹងយើងជាកូនចៅប្រុសសិនហ្នឹងឯងត្រូវចាំពីថាម៉ែយើងអើយើងនៅជាមួយយើងយើងកុំបំភ្លេចកុំធ្វើឲ្យគាត់នឹងឈឺចាប់ចុកចាប់ចាសាពាក្យសម្ដីរបស់យើងកុំធ្វើបាបធ្វើទុកបុកម្នេញយើងគាត់ណាដោយបាសៈកមាញាតញោមហើយបាសៈកមាពេលម៉ែនៅរស់បាសៈកមាធ្វើបាបម៉ែគ្រប់សពបែបយ៉ាងណាវាយដំចំធាក់ម៉ែធ្វើឲ្យម៉ែនឹងទឹកភ្នែកទឹកសបោតើទៅពេលម៉ែស្លាប់បាត់ទៅនឹកឃើញស្ដាយក្រោយយ៉ាងញោមហើយវាហូសពេលហើយអញ្ចឹងយើងកុំយកគំរូតាមបាសៈកមាឡើយណាចំណុចចុងក្រោយគេព្រះអង្គសម្ដែងថាតាខេណាំងអនុប្រទេសសាមីកូនចៅប្រុសស្រីទាំងឯងពេលដែលម៉ែអើនៅស្លាប់បាត់បង់ជីវិតទៅកុំនាំគ្នាបំភ្លេចគុណគាត់ធ្វើបុណ្យតាខេណាំងនៅផ្ទះទិសកុសលបញ្ជូនទៅឲ្យគាត់ណាញាតិញោមអញ្ចឹងកូនចៅប្រុសស្រីឯងពេលដែលម៉ែអើស្លាប់បាត់បង់ជីវិតទៅឬក៏បបការីជនទាំងឡាយប្តីគាត់ស្លាប់បាត់បង់ជីវិតទៅសូមកុំបំភ្លេចគុណគាត់គឺធ្វើបុណ្យតាខេណាំងនៅប្រទៀនណាវាចូលថ្ងៃញាតិញោមធ្វើបុណ្យចម្រើនប្រជជនផងកតញ្ញូកតៈពេទីផងនិងបុណ្យតាខេណាំងនៅប្រទៀននឹងផងព្រះអង្គសម្ដែងថាល្អណាស់ធ្វើត្រឹមត្រូវហើយតាមតាខេណាំងនៅប្រទៀនតាមតាតាមកតញ្ញូកតៈពេទីយើធ្វើបុណ្យកតញ្ញូកតៈពេទីចម្រើនព្រះជន្មចំពោះបង្គន់អ្នកមានជីវិតរស់នៅសពថ្ងៃគឺលោកពុកអ្នកម្ដាយធ្វើបុណ្យតាខេណាំងនៅប្រទៀនអតិសកសោបញ្ជូនទៅបការីជនយើងមានញាតិការទាំង7ស្នាមឬក៏ញាតិការក្នុងសង្ឃសារវត្តទាំងឡាយនឹងគឺបុណ្យតាខេណានុបទានតាខេណានុបទានព្រះអង្គសម្ដែងថាញាតិញោមមាន3យ៉ាងទី1បុគ្គលអ្នកស្លាប់រីករាយខ្លួនឯងទី2បុគ្គលអ្នកនៅរស់មានកូនចៅប្រុសស្រីនាំគ្នានាំគ្រាអតិកសាបញ្ជូនទៅហើយហើយទី3ហ្នឹងគឺតរតីវធតីវធសម្បរៈធ្វើបុណ្យនឹងធ្វើចំពោះបុគ្គលអ្នកមានសើនឹងតាខេណានុបទានញាតិញោមណាអញ្ចឹងកូនចៅប្រុសស្រីគូកប់3ធ្វើតាមទុនទី15យ៉ាងហ្នឹងទី1គឺកូនចៅនឹកឃើញកំភ្លេចចិញ្ចឹមមាតាបិតាដោយបច្ច័យ4ទី2កូនចៅប្រុសស្រីនាំគ្នាជួយធ្វើការងារមាតាបិតាទី3កូនចៅប្រុសស្រីនាំគ្នាថារសាពុជពងវងតពុយបានល្អទី4ធ្វើគុណសម្មជាទទួលនឹងគេមរតកអំពីមាតាបិតាហើយទី5គឺកូនចៅប្រុសស្រីនឹងឯងធ្វើបំជាតខេណានុបទានអតិកសោបញ្ជូនទៅឲ្យមាតាបិតាពេលដែលមាតាបិតាស្ដាប់ផាត់បងជីវិតនឹងតែយើងធ្វើត្រឹមត្រូវតាម4យ៉ាង15យ៉ាងនេះនឹងសមជាគេឈ្មោះកូនល្អប៉ុណ្ណោះសូមអនុមោទនាតែបានកន្លះម៉ោងទេមិនដល់ចប់ទេញាតិញោមណាចាក់ទៅភៀវគេមកហើយតែសុំបន្ថែមបន្តិចទៀតញាតិញោមណាមិនដល់ចប់ទេឬអនុមោទនានឹងសាធុចប់មួយកន្លះតើដល់ចប់ទេប៉ុណ្ណោះសុំបន្តិចទៀតទេសុំបន្ថែមបន់មិនបន្តិចបន់ចម្រើនបច្ចុប្បន្នញាតិញោមណាចម្រើនបច្ចុប្បន្នកតញ្ញូកតវេទីចម្រើនបច្ចុប្បន្នហ្នឹងគឺធ្វើជូនចំពោះលោកឪពុកអ្នកម្ដាយនៅរស់គឺកូនចៅនាំគ្នាធ្វើឲ្យម៉ែឪសប្បាយចិត្តណាព្រះអង្គសម្ដែងថាបុគ្គលអ្នកដែលចង់បានអាយុវែងណាចង់បានអាយុវែងនេះគឺទី1គឺសុខចិត្តទី2ស្គាល់ប្រមាណក្នុងការសុខទី3ណាគឺស្គាល់ប្រមាណក្នុងការបរិភោគហើយទី4ហ្នឹងគឺស្គាល់កាលទី5ហ្នឹងប្រព្រឹត្តធម៌ប៉ុន្តែបើយើងនិយាយដល់ហើយទៅដែលថាធ្វើឲ្យអាយុវែងសម័យបច្ចុប្បន្ន
គឺសំខាន់គឺយើងធ្វើឲ្យសប្បាយរីករាយម៉ែហើយអើនឹងកំខឹងកូនចានពេកកំខឹងចៅនឹងចានពេកកំតបប្រមល់នឹងចានពេកមានពេលលំហែឲ្យសប្បាយអញ្ចឹងទៅហើយជាពិសេសហ្នឹងគឺការបរិភោគអាហារញាតិញោមការបរិភោគអាហារហ្នឹងគឺបរិភោគដោយស្គាល់ប្រមាណក្នុងការបរិភោគកុំបរិភោគតិចពេកកុំបរិភោគច្រើនពេកណាបើបរិភោគតិចពេកទៅវាធ្វើឲ្យកាពះហ្នឹងវាឈឺវាចុកវាចាប់ហើយបើបរិភោគច្រើនពេកអញ្ចឹងទៅវាធ្វើឲ្យកាពះហ្នឹងវាឆ្អល់វាណែនវាតឹងវាស្អិចវាសើអញ្ចឹងទៅណាហើយចំណុចទី3នេះគឺស្ដាប់ធម៌ប៉ុណ្ណាស្ដាប់ធម៌ឲ្យបានច្រើនស្ដាប់ធម៌បានច្រើនទៅចិត្តយើងនឹងក៏រីករាយចិត្តយើងក៏រំសាយទៅអាណាអាយុវែងហើយញាតិញោមណាអញ្ចឹងញាតិញោមជាមេដាបេដាបើចង់បានអាយុវែងគឺធ្វើខ្លួនឲ្យសុខាយហើយស្គាល់ប្រមាណក្នុងការបរិភោគហើយនឹងស្ដាប់ធម៌ឲ្យបានច្រើនប៉ុណ្ណាស្ដាប់ធម៌ឲ្យបានច្រើនបើលោកសំដែងថាបឋមមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងមិនស្វែងរកជោគវាសនាសង្ឃឹមទេវតាណាគេអាណិតមានអ្នកបែកជើងឯងបែកខាងរឹងល្ងងម្លឹងមិនប្រមញោមណាមានអ្នកនេះមានតរាបណាបញ្ញាខ្លឹមសារត្រូវអន្តរាយខានឃើញមុខម៉ែមានតតស្អីកុំឲ្យតបមុខប្តីឬឪអាងាខានឃើញមុខឪមានបញ្ញាកុំតបភក្ត្រាម៉ែមទួយគំនិតបែបនេះច្បាស់លោកថាចូលខ្លួនបារាតែកិច្ចមិនរួចនឹងត្រូវចិត្តកំហូចដំទាជាក់ជាមិនខានចំណុចនេះញាតិញោមទាំងឡាយហើយបើយើងមិនស្ដាប់ធម៌ចេះចាំរបស់យើងនឹងអត់មានដែរប៉ុន្តែហេការរស់នៅរបស់យើងនឹងអត់ល្អដែរអញ្ចឹងបើចង់បានអាយុវែងគឺញាតិញោមស្ដាប់ធម៌ឲ្យបានច្រើនហើយធ្វើខ្លួនឲ្យសប្បាយទុកកើតទុកពេកហើយស្គាល់ប្រមាណក្នុងការបរិភោគហើយកតញ្ញូកតវេទីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាគឺកូនចៅប្រុសស្រីបានធ្វើឲ្យរំលឹកនឹកគុណរបស់មាតាបិតាហើយពលប្រកាសនៅគុណនឹងទៀតលោកឲ្យឈ្មោះថាកូនដែលមានធម៌កតញ្ញូកតវេទីកូនដែលមានធម៌កតញ្ញូកតវេទីនឹងបានអនុសាសន៍4យ៉ាងណាទី1ព្រះអង្គសម្ដែងថាកតញ្ញូតាកុសលមូលតាកតញ្ញូតាធម៌នេះជារឹសគល់ណាកុសលមូលតាគឺជារឹសគល់នៃកុសលធម៌ទាំងពួងកតញ្ញូតាបធានតាកតញ្ញូនេះអ្នកដែលមានធម៌កតញ្ញូរមែងជាប្រធាននៃបារមី30កតញ្ញូតាបញ្ញាវឌ្ឍនោហន្តិអ្នកដែលមានធម៌កតញ្ញូនេះនឹងរមែងជាទីចំណាត់ដល់បុណ្យតម្លៃទាំងពួងកតញ្ញូតាសម្បត្តិបៃហិសមិទ្ធឆន្ទាបុគ្គលចង់បានសម្បត្តិទាំងឡាយ3សម្បត្តិមនុស្សក្តីសម្បត្តិទេវតាក្តីសម្បត្តិព្រះនិព្វានក្តីគូកំ3ចម្រើននូវធម៌កតញ្ញូនេះឲ្យមានដល់ខ្លួនអនុមោទនាណាបុគ្គលមានធម៌កតញ្ញូលោកសម្ដែងទៀតថាសម្បូរដោយសម្បត្តិរបស់បុណ្យញាតិសម្បត្តិកាត់ឡើងមានញាតិច្រើនទី2អរោគយៈសម្បត្តិកាត់ឡើងមានរោគទី3សិលៈសម្បត្តិដល់ព្រមនឹងការសិលនឹងការមានសិលហើយទី5បញ្ញាសម្បត្តិដល់ព្រមនឹងបញ្ញាទាំងបួននេះនឹងមានមួយគឺទឹកភិសម្បត្តិកាត់ឡើងមិនវង្វេងមិនវង្វាន់នេះលោកឲ្យឈ្មោះថាជាអានិសង្ស័យនៃបុគ្គលនៃកូនអ្នកមានធម៌កតញ្ញូអនុមោទនាថាប៉ុណ្ណឹងចាស់ប៉ុណ្ណោះមិនបន្តទេល្មមហើយ40នាទីភៀវក៏កាន់តែច្រើនញាតិញោមក៏សពឹកសពុនចាំលោករៀងយូរអញ្ចឹងទៅកុំឲ្យបន្តវែងឆ្ងាយទៀតប៉ុណ្ណោះអញ្ចឹងប៉ុណ្ណឹងចាស់សូមប្រមាយប្រមូលកងការមហាកសលកាត់ឡើងអំពីធម្មទាននិងអមិសៈទានចំពោះក្រុមគ្រូសាម្ចាស់ដើមទេពជនដើមបុណ្យលោកយាយលោកតាតែបានធ្វើបុណ្យថ្ងៃនេះជាពិសេសលោកពុកពលាមណុលអ្នកម្ដាយពលាមសុភីសូមបានមានបជននមេយុជាង100ព្រះវស្សា
ាមនុស្សចំពោះបូនចៅប្រុសស្រីដើម្បីធ្វើជាព្រះកឡោមដើម្បីធ្វើជាតាគណៈយុគលសម្រាប់បូនចៅប្រុសស្រីគោរពបូជានិងជូនបុណ្យជូនប្រសាទចំពោះយាយតាប្រុសស្រីយន្តការរបស់ញាតិញោមពុទ្ធបរិស័ទជាពិសេសម្ចាស់ដើមទេប្រធានដើមបងប្អូនទាំងអស់ដែលបានធ្វើនឹកឃើញគុណបុណ្យគូធ្វើបុណ្យចំពោះលោកឪពុកអ្នកម្ដាយនេះសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនអាចឡើងបរិបូរណ៍ដោយសន្តិភាពរបស់បុណ្យតាមឡើងសូមឲ្យបរិបូរណ៍ដោយធម៌អាចឡើងបរិបូរណ៍ដោយពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យព្រះនិព្វាននិងឧទ្ទិសបុណ្យកុសលចំពោះប្រការជនរបស់ញាតិញោមមានចិត្តដូចតាមកងចាក់ចែកសារហេតុទីយាពេកើកងញាតិការក្នុងសង្សារវត្តទាំងអស់សូមបាទទទួលនៅឥតឋានញាតិផលកូនចៅប្រុសស្រីម្ចាស់ដើមទានមធ្យមដើមបុណ្យបានធ្វើក្នុងឱកាសលាននេះឲ្យសូមបាទរួចផុតចាកទុក្ខគ្រប់គ្រប់គ្នាមនសមនមោទនីអាយ៉ាងធម្មទេសនានិកាសម្ដែងនៅមធ្យមទេសនាសម្មតាសន្និមត់បញ្ចប់និតិតាតែប៉ុណ្ណេះឯងអេវ៉ាំងI'm sorry, I'm sorry.